េតបៃលិនប្ររពពិធីអបអរសាទរប្រតិកម្មបាការដ្ឋានសាងសង់ប្រជីកហ្វូណនដេជោថ្ងៃទី5ខែសីហាឆ្នាំ2024លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈភិបាលខេត្តបៃលិនឯកឧត្តមជាចន្ទិនប្រធានក្រុមប្រឹក្សាខេត្តនិងថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកគ្រូអ្នកគ្រូសិស្សានុសិស្សយុវជនសសយកយុវជនកាយរិនយុវជនកាកបាទក្រហមនិងប្រជាពលរដ្ឋយ៉ាងច្រើនកកបានចូលរួមប្រារព្ធពិធីអបអរសាទរការបើកការដ្ឋានសាងសង់ព្រៃជីកហ្វូណនដេជោនៅបរិវេណវិមានឯករាជ្យខេត្តស្ថិតក្នុងក្រុងបៃលិនខេត្តបៃលិនមហាប្រតិការជាប្រវត្តិសាស្ត្រនៃការបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ស្ថិតក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរដ្ឋបាលខេត្តបៃលិនបានប្រារព្ធពិធីយ៉ាងអធិកអធមដោយមានមហាជនចូលរួមជាង 5,000 នាក់ធ្វើការទូងស្គរជ័យលើកផ្ទាំងប៉ាណូផ្ទាំងបដាបណ្ដាពាក្យស្លោកនិងឧបករណ៍បំពងសម្លេងហើយនៅពេលរាត្រីក៏មានការរាំលេងកំសាន្តនិងបាញ់កំជ្រួចអបអរសាទរព្រមទាំងដាក់ទូរទស្សន៍ផ្សាយបន្តផ្ទាល់ខ្នាតធំពីរាជធានីភ្នំពេញចំនួន4ទីតាំងដោយក្នុងក្រុងបៃលិន2ទីតាំងនិងស្រុកសាលាក្រៅ2ទីតាំងជាពិសេសនៅតាមទីវត្តអារាមសាលារៀនទីប្រជុំជននិងលំនៅឋានប្រជាពលរដ្ឋនៅទូទាំងខេត្តបាននាំគ្នាទុំស្គរគោះជួងគោះប៉ោនគោះឆ្នាំងតាមមធ្យោបាយរៀងៗខ្លួនជាមួយនឹងស្នាមញញឹមសេចក្តីត្រេកអរឥតឧបមាសប្បាយរីករាយអបអរនៅមហាសមិទ្ធផលធំធេងជាប្រវត្តិសាស្ត្រស្ថិតក្រោមម្លប់សុខសន្តិភាពនិងការអភិវឌ្ឍលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តបៃលិនក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការព្រមទាំងប្រជាពលរដ្ឋទូទាំងខេត្តសូមចូលរួមអបអរសាទរនិងប្រកាសគាំទ្រយ៉ាងពេញទំហឹងចំពោះការបើកការដ្ឋានសាងសង់ប្រជិកហ្វូណនដេជោដែលជាគម្រោងប្រជិកប្រវត្តិសាស្ត្រលើកទី1នៅកម្ពុជាហើយជាគំនិតផ្ដួចផ្ដើមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបច្ចុប្បន្នជាប្រធានប្រសិទ្ធិដោយបច្ចុប្បន្នសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តស្នាដៃនិងជំរុញបន្ថែមក្នុងការអភិវឌ្ឍគម្រោងប្រជិកហ្វូណនដេជោឲ្យសម្រេចបាននាពេលអនាគតប្រជិកហ្វូណនដេជោនៅពេលស្ថាបនារួចរាល់នឹងផ្ដល់នូវអត្ថប្រយោជន៍ដល់មហាសាលដល់ប្រទេសកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលាចម្ងាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបទក្នុងការឆ្លងកាត់ទំនិញពីកម្ពុជាទៅសមុទ្រការបង្កើតតំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មទេសចរជួយរំដោះទឹកជំនន់ក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗឡានិយាយជារួមគម្រោងប្រជិកហ្វូណនដេជោនេះគឺសម្រាប់បំរើផលប្រយោជន៍សេដ្ឋកិច្ចសង្គមសកលសូមបញ្ជាក់ថាប្រជិកហ្វូណនដេជោដែលជាផ្លូវទឹកថ្មីទៅកាន់សមុទ្រនេះមានប្រវែង180គីឡូម៉ែត្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកនៃទន្លេបាសាក់ចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំដែលបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបដោយមានទទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណ80ម៉ែត្រនិងជម្រៅទឹកប្រមាណ 5.4 ម៉ែត្រជម្រៅនាវាចរ 4.7 ម៉ែត្រនិងគម្លាតសុវត្ថិភាព 0.7 ម៉ែត្រមានគន្លងនាវាចរចំនួន2គន្លងអាចចេញចូលនិងជៀសគ្នាបានដោយសុវត្ថិភាពហើយមានប្រជាជនសរុបប្រមាណ 1.6 លាននាក់រស់នៅអមសងខាងផ្លូវទឹកនេះ។